8បាទ8ទល់នឹង2បាទអូទៀតកងក្តីកាត់ស្វីសទៀតហ៎ផាត់លេងទៀតហើយទីបាត92ចេញបាត់ចេញកង79កង79 79ហើយបាទ4បាទចេញ
ចេញហើយចេញចេញចេញមួយមួយ8ខាងកំពង់ក្តីមួយខាងពូ8បាទចូលសេវាទៅខាងពូចេញទៀត11ទល់នឹង10ចេញចេញទៀតស្មើមួយ11ស្មើចូលសេវាបានមកខាងពួងក្តីពី12ទល់នឹង11ដូចសេវាខាងពួកអ
13ទល់នឹង11បាត់កាឡាយបាត់ឯណាហីមិនឡាយឯណាអត់បានឡាយទេចេញឡើងអត់យកបាយស្មើដល់4ទល់នឹង13ចាប់សពគ្រប់